ទស្សនិកជនអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃអាទិត្យទី26ខែមីនាឆ្នាំ2017នេះខ្ញុំជឹងពុជិនក្នុងសហការី VOA សម្លេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានីវ៉ាស៊ីនតោនតតនេះនាងហុងចិនដាសូមជួនដើមរឿងព័ត៌មានសំខាន់សំខាន់ លោកក្រុមបដោតលើកម្លាំងនាយតម្រងពលបន្តពីផែនការលុបចោលច្បាប់ថែទាំសុខភាពត្រូវបរាជ័យ។សមរភូមិនៅទីក្រុងមូសុលត្រូវផ្អាក់គណៈតូលេជជនស៊ីវិលដែលស្លាប់មានចំនួនខ្ពស់កំពុងត្រូវបានសើបអង្កេត។សហភាពអឺរ៉ុបដើរកំពុងជួបបញ្ហាប្រារព្ធខួបលើកទី60របស់ខ្លួន។ នៅក្នុងការផ្សាយរបស់ VOA សម្លេងสหរដ្ឋអាមេរិកនៅពេលព្រឹកនេះពីប្រទេសភ្នំពេញមានសេចក្តីរាយការណ៍ពីរដ្ឋមន្ត្រីការបរទេសទាមបាននិយាយថាលោកបានប្រើប្រាស់ចំនួនយោធាដើម្បីគំនិតការធ្វើបដិវត្តហើយពីទីក្រុងរ៉ងគូនមានសេចក្តីរាយការណ៍ពីប្រទេសជិនចូលរួមជួយដល់ដំណើរការសន្តិភាពដែលជាប់គាំងនៅក្នុងប្រទេសមីយ៉ាន់ម៉ា សោមលោកអ្នករងចាំស្ដាប់សេចក្តីវាយការទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយនាងហុងចិនដាសូមជឿនចិនដាបាទចាសសូមអរគុណលោកប៉ាចិនលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington លោកប្រធានាធិបតីអាមេរិក Donald Trump កំពុងតែបង្ហាញចំណាប់អារម្មណ៍របស់លោកទៅលើការធ្វើកម្ាយតម្រុងពុន ក្រៅពីកិច្ចខិតខំប្រឹងប្រែងរបស់លោកក្នុងការលុបចោលនិងជំនួសផែនការផ្តល់សេវាថែទាំសុខភាពជាតិបានបរាជ័យលោកបានមានប្រសាសន៍នៅសិក្ខវិមានកាលពីថ្ងៃសុក្របន្តពីសមាជិកខាងគណៈបក្សសាធារណរដ្ឋបានដកច្បាប់ដែលជំនួសច្បាប់ Affordable Care ដែលគេស្គាល់ថា Obama Care ចេញលោកបានថ្លែងថាខ្ញុំសូមនិយាយថាយើងនឹងប្រហាជាចាប់ផ្ដើមកັນតើខ្លាំងក្នុងការកាត់បន្ថយពន្ធក្នុងបរិមាណច្រើននិងធ្វើកំណែតម្រង់ពន្ធ កិច <lok> ្ចការនេះនឹងក្លាយជារឿងដែលត្រូវធ្វើបន្ទោបសមាជិកខាងគណៈបកសាធិរណរដ្ឋត្រូវបានបញ្ខំឲ្យលុបចោលការបោះឆ្នោតដើម្បីចំនួនច្បាប់ថែទាំសុខភាពនៅក្នុងសាភីដោយសារតែมันទទួលបានការគ្រប់គ្រងគ្រប់គ្រាន់កាលពីព្រឹកថ្ងៃសុកលោក Steven Menukhin រដ្ឋមន្ត្រីក្រសួងរតនាគារជាតិបានមានប្រសាសន៍ថានៅក្នុងអំឡុងពេលនៃការបដិវត្តសម្ភារដល់សារព័ត៌មាន Axios លោកបាននិយាយថា លោកបានទទួលពីដំណឹងមើលច្បាប់កម្ណែតម្រង់ពុនរបស់រដ្ឋាភិបាលលោកត្រាំអស់រយៈពេល2ខែមកហើយលោកថ្លែងថាច្បាប់នេះនឹងរੂបបញ្ចូលទាំងសម្ណាក្នុងការកាត់ពុនដល់របស់បុគ្គលនិងសហគ្រាសផងដែរការផ្ដោតសំខាន់របស់យើងគឺកាត់ពុនដល់អ្នកមានប្រាជ្ញាមជ្ឈុំមិនមែនជាអ្នកដែលមានទ្រព្យសម្បត្តិច្រើនហូហៀនោះទេ ថាភិបាលអ៊ីរ៉ាក់បានប្រកាសកាលពីថ្ងៃសៅរ៍ថាខ្លួននឹងផ្អាកសមរភូមិដណ្ដើមយកទីក្រុងមូសុលពីក្រមរដ្ឋអ៊ីស្លាមមួយរយៈសិនបន្ទាប់ពីមានសេចក្តីរីកាលានីនីចេញផ្សាយពីជនស៊ីវិលដែលបានស្លាប់មានចំនួនច្រើននេះបើយោងតាមសម្ដីរបស់អ្នកនាំពាក្យមេនៈរបស់กองកម្លាំងសន្តិសុខការផ្អាកការប្រយុទ្ធគ្នានេះត្រូវបានប្រកាស គណៈដែលក្រមសម្ពនសម្បត្តិដែលដឹកនាំដោយសហរដ្ឋអាមេរិកកំពុងធ្វើការស៊ើបអង្កេតមួយទៅលើការវាយប្រហារផ្លូវអាកាសរបស់ក្រមសម្ពនសម្បត្តិដែលសេចក្តីរីយការមួយចំនួនបានចេញផ្សាយថាថ្មីថ្មីនេះខ្លួនបានសម្លាប់ជនស៊ីវិលអស់ជាង100នាក់នៅក្នុងតំបន់ GDD ដែលស្ថិតនៅក្បែរទីក្រុងមូសុលនោះសេចក្តីថ្លែងការណ៍មួយរបស់ក្រមសម្ពនសម្បត្តិបានឲ្យដឹងថាខ្លួនបានបើកការវាយដំឡៃជាផ្លូវការទៅលើទួលេខជនស៊ីវិលដែលបានស្លាប់នៅក្នុងករណីចោទប្រកាន់នេះ សិកដីថ្លែងការណ៍នេះក៏បានឲ្យដឹងថាយន្តហោះរបស់ក្រមសម្ព័ន្ធមិត្តតែងតែបើកការវាយប្រហារផ្លើអាកាសទៅលើក្រមរដ្ឋអ៊ីស្លាមនៅក្នុងតំបន់នេះហើយកងកម្លាំងរបស់ក្រមសម្ព័ន្ធមិត្តប្រុងប្រយ័ត្នយ៉ាងខ្លាំងក្នុងអំឡុងពេលនៃការរៀបចំផែនការនិងការប្រតិបត្តិការវាយប្រហារផ្លើអាកាស ដើម្បីកាត់បន្ថយហានិភ័យដែលប៉ះពាល់ដល់ជនស៊ីវិលសហភាពអឺរ៉ុបប្រារព្ធខួបលើកទី60របស់ខ្លួនជាមួយនឹងការចុះហត្ថលេខាលើសន្ធិសញ្ញាថ្មីមួយនៅក្នុងទីក្រុងរ៉ូមកាលពីថ្ងៃសៅរ៍4ថ្ងៃមុនពេលចាប់ផ្ដើមដំណើរការចចាចេញជាផ្លូវការរបស់អង់គ្លេសពីសហភាពអឺរ៉ុប ប្រទេសចំនួន27បានជួបគ្នាដើម្បីចុះហត្ថលេខាលើសេចក្តីប្រកាសថ្មីមួយស្ដីពី Capital Line Hill ដែលប្រទេសចំនួន6បានចុះហត្ថលេខាលើសន្ធិសញ្ញាទីក្រុងរ៉ូមដើម្បីបង្កើតសហគមន៍សេដ្ឋកិច្ចអឺរ៉ុបក្នុងឆ្នាំ1957លោក Donald Tusk ប្រធានសហភាពអឺរ៉ុបបានមានប្រសាសន៍ថាបង្ហាញនៅថ្ងៃនេះគឺថាអ្នកគឺជាមេដឹកនាំសហភាពអឺរ៉ុប ហើយអ្នកអាចបន្តរក្សាគេមរតកនេះដែលយើងបានสนងពីវិរៈបរោះដែលសមាហរណកម្មសហភាពអឺរ៉ុបរបស់យើងកាលពីឆ្នាំកាលពី60ឆ្នាំមុន thôi ត្បិតតែមេដឹកនាំសហភាពអឺរ៉ុបបានធ្វើការបដិញ្ញាជាថ្មីទៅលើម្ដងប្រទេសនេះនិងបានប្រកាសថាអឺរ៉ុបគឺជាអនាគតរួមរបស់យើងក៏សំណួរអំពីអនាគតរបស់សហភាពអឺរ៉ុបដោយគ្មានប្រទេសអង់គ្លេសចូលរួមគឺនៅតែជាកង្វល់ដ៏ធំមួយដ៏ដែរ ប្រធាននាយកថពបដៃទូគីថ្លែងថាប្រទេសរបស់លោកអាចនឹងធ្វើប្រជាមតិដោយអង់គ្លេសដែរដើម្បីសម្ដេចថាតើគួរតែបន្តធ្វើជាសមាជិកសហភាពអឺរ៉ុបឬយ៉ាងណា ខ្លែងការ២ថ្ងៃសៅរ៍នៅក្នុងเวតិការមួយរវាងតូគីនិងអង់គ្លេសនៅក្នុងទីក្រុងអាតាយាលោកប្រធានាធិបតីតូគីរេសិបតាយិបអឺដូកានបានលើកសម្ណាននេះឡើងគណៈដាល់ភេបតានតឹងបានកានឡាងរវាងរដ្ឋាភិបាលក្រុងអង្ការ៉ានិងរដ្ឋាភិបាលអឺរ៉ុបនានានៅមុនពេលធ្វើប្រជាមតិថ្ងៃទី16ខែមេសាដើម្បីបន្តថាមអំណាចដល់ប្រធានាធិបតីតូគីហើយលោកបាននិយាយថាតូគីអាចនឹងធ្វើប្រជាមតិស្រដៀងគ្នានេះក្រោយការបោះឆ្នោតថ្ងៃទី16ខែមេសា ហើយលោកក៏បានបន្តថាលោកនឹងគោរពទៅតាមអវ័យដែលប្រជាពលរដ្ឋស្រេចនយោបាយប្រឆាំងសហភាពអឺរ៉ុបរបស់អង់គ្លេសបានបាត់បង់សមាជិកតែម្នាក់របស់ខ្លួនពីសមាភាព4ថ្ងៃមុនពេលអង់គ្លេសចាក់ចេញពីសហភាពអឺរ៉ុបជាផ្លូវការ លោកដកឡាស់ខាស wel ដែលជាសមាជិកសភាតែម្នាក់គុតរបស់គណៈបកអេក្រិចអង់គ្លេសដែលប្រឆាំងនឹងអន្តរប្រទេសនៅក្នុងចក្រភពអង់គ្លេសនិងប្រឆាំងនឹងសហភាពអឺរ៉ុបបានប្រកាសថាលោកចាក់ចេញពីគណៈបកកាលពីថ្ងៃសៅរ៍លោកបានសរសេរនៅក្នុងសារប្លុកមួយថាលោកចាក់ចេញតាមស្រួលមានសេចក្តីសោមនស្សរីករាយជាមួយនឹងការដែលថាគណៈបករបស់លោកបានទទួលជ័យជំនះ នៅក្នុងកិច្ចប្រជុំពិសេសមួយស្ដីពីជនភៀសខ្លួនសម៉ាលីនៅក្នុងទីក្រុងណៃរ៉ាប៊ីកាលពីថ្ងៃសៅរ៍ប្រធានាធិបតីសម៉ាលីលោកមូហាម៉េតអាប់ឌុលឡាហ៊ីមូហាម៉េតដែលត្រូវបានកេស្គាល់ជាទូតទៅថាហ្វាម៉ាโจបានអំពើវិន័យឲ្យមេដឹកនាំនៃអាញាធរអន្តរជាតិនៃប្រទេសទូទាំងពិភពលោកដែលហៅកាត់ថា IGC ជួយដល់ប្រទេសរបស់លោកស្វៃរកដំណោះស្រាយធ្ងន់ធ្ងរមួយទៅលើវិបត្តិជនភៀសខ្លួនសម៉ាលីដោយរួមទាំងការបញ្ចូលឡើងវិញនៅអ្នកដែលត្រឡប់មកនំបណ្ណអាហ្វ្រិកវិញផងដែរប៉ូលីសនៅប្រទេសបេឡារុស្សបានបង្ក្រាបយ៉ាងចាស់ដៃកាលពីថ្ងៃសៅរ៍ទៅលើបាតុករប្រឆាំងដែលព្យាយាមធ្វើបាតកម្មដែលគេបានហាមឃាត់នៅក្នុងរដ្ឋធានី អង្គការខ្លំមើល <awkwardly> ស <tweeting disorders> ិទ er> ្ធិមន <discontinuiötzlich> ុស្សមួយបាននិយាយថាមនុស្សជាង400នាក់ត្រូវបានចាប់ខ្លួនហើយមនុស្សជាច្រើនអ្នកទៀតត្រូវបានគេវាយដំពិបាកម្ពុជានៅតែប្រយមបរមអំពីការអាចផ្ទុះឡើងនៃបដិវត្តបើទោះជាក្រុមអ្នកវិភាគនិយាយថាការធ្វើបដិវត្តមិនអាចកើតឡើងបាននោះឡើយក្នុងពិធីទទួលជំនួយសម្ពារយោធាពីសាធារណរដ្ឋកូរ៉េ ល uhm ោកទ uhm, ៀបប uhm, ានរដ្ឋមន្ត្រីក្រសួងការ២ជាតិថ្លែងថាលោកបានប្រោសប្រាសចំនួយយោធិននោះដើម្បីបង្រក្រាបចលនាបដិវត្តក្រុមអ្នកវិភាគនិយាយថាការនេះបញ្ជាក់ថារដ្ឋាភិបាលកំពុងបង្ខាញការអភ័យខ្លាចចំពោះការបាត់បង់អំណាចរបស់ខ្លួនលោកហូរិស្មីនិវីយោអេនិយាយការ២រេទីនីភ្នំពេញដូចតទៅ លោកទៀបបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាបានថ្លែងកាលពីពេលថ្មីថ្មីនេះថាកងទ័ពកម្ពុជានិងព្រះសំភិរយុធាដែលជាជំនួយរបស់បរទេសដើម្បីបង្ក្រាបចលនាបដិវត្តឬចលនានានាដែលបង្កអំពីគ្រោះអាសន្នដល់ប្រទេសជាតិលោកនាយឧត្តមសេនីយ៍ទៀបបាញ់បានថ្លែងយ៉ាងដូចនេះនៅពេលផ្តល់បទសម្ភាសន៍ ដល់ក្រមនាយកព័ត៌មានក្នុងស្រុកការិយាល័យពិថ្ងៃប្រហ័សក្រោយពិធីប្រគល់រថយន្តនិងគ្រឿងចក្រវិស្វកម្មចំនួន222គ្រឿងដែលជាជំនួយរបស់សាធារណរដ្ឋកូរ៉េពិធីប្រគល់សម្ភារៈយោធានិងស៊ីវិលដែលមានការចូលរួមពីលោកកាងឃ្យងស៊ូអនុរដ្ឋមន្ត្រីក្រសួងការបរទេសនៃសាធារណរដ្ឋកូរ៉េនេះធ្វើឡើងនៅវិចិត្រស្ថានប្រជាការទេសយោធាដីជូហ៊ុនសែនក្នុងខេត្តកំពង់ស្ពឺកាលពីថ្ងៃទី23ខែមិថុនាឆ្នាំ2017 លោកនាយនំស្នេហទីបាញ់ថ្លែងថាជំនួយយោធារបស់សាធារណរដ្ឋកូរ៉េនេះនឹងខ្ល้ายជាផ្នែកមួយនៃកិច្ចប្រវត្តិការវីយប្រហារចលនាបដិវត្តខ្ញុំគិតថាមិនថាតើបដិវត្តពោលึกដល់បដិវត្តស្អីទេឲ្យតែ we are a way that we know more people on the right ដល់ប្រទេសជាតិឬនាំឲ្យប្រទេសជាតិក៏ know how to គោះអសនឬថាច្បាស់ណាស់សម្ភារៈទាំងនេះគឺវានឹងចូលរួមចំណែកហើយដល់ដែលយើងទៅបង្ពះទៅតាមម្ដងអង្គភាពវានឹងរួមចំណែកក្នុងការទុះស្កាត់ រហូតដល់ការថោថាថេរសាសំភិផលទាំងឡាយបងយើងនេះគឺឲ្យវិកម្មតរឹងងំធេតធេតទៀត ក្រមនវិភាកនិយាយថារដ្ឋាភិបាលនៅបន្តភ័យខ្លាចចំពោះចលនាប្រឆាំងនិងការដឹកនាំរបស់ខ្លួនបន្ទាប់ពីមានការធ្លាក់ប្រជាប្រិយភាពរបស់ខ្លួនយ៉ាងគំហុកនៅក្នុងការបោះឆ្នោតការ២ឆ្នាំកន្លងទៅក្រមនវិភាកបន្តថាប្រជាពលរដ្ឋខ្មែរទွေးវិញទេដែលកំពុងបរមថារដ្ឋាភិបាលបដូរពីការដឹកនាំបែបសេរីទៅរកការដឹកនាំតាមលទ្ធិកុម្មុយនីសវិញដោយសារប្រជាពលរដ្ឋបានសង្កេតឃើញថារដ្ឋាភិបាលកំពុងរុំកិលខ្លួន បន្តិចម្ដងបន្តិចម្ដងទៅរុកប្រទេសចិនលោកមីសនេះអ្នកសិក្សាស្រាវជ្រាវកិច្ចអភិវឌ្ឍសង្គមមានប្រសាសថាយើងមើលទៅដូចជាมันមានឃើញសញ្ញាអីដែលប្រុងកាយបដិវត្តពណ៌ទេព្រោះឥឡូវនេះគាត់និយាយខាងទៅច្រើនឡើងច្រើនឡើងគាត់ពុយបារម្ភពីរដ្ឋអភិបាលវិញទេកាត់ខ្លាំងរដ្ឋអភិបាលទៅពណ៌វិញនេះពណ៌ណាបានន័យថាពីពណ៌ខ្មៅមកពណ៌ក្រហមដោយថាតែ ក៏ស្គាល់ឃើញຫາពលរដ្ឋស្គាល់ឃើញរដ្ឋហៅដើរជីងទៅរកចិនកាន់តែខ្លាំងឡើងខ្លាំងឡើងចំណាងនេះទៅរកចិនកាន់តែស្ងួនគឺគាត់ជួយបារម្ភថាខ្លាចລະបបគុំវិញនឹងវល់ដល់ទឹកជើងវិញនេះគឺមានការមិនឃើញបោះពលរដ្ឋហ្នឹងណាបាទមន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចអះអាងថាគ្មានហេតុផលណាមួយដែលញ៉ាំងឲ្យរដ្ឋាភិបាលងាកទៅរកការដឹកនាំតាមលំនាំគុំនេះ រដ្ឋធម្មនុញ្ញកម្ពុជាបានចែងយ៉ាងច្បាស់ថាកម្ពុជាប្រកាសยกរបបលទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលកើតចេញពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991លោកសុខអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាមានប្រសាសន៍ថាក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដែលកើតឡើងតាមស្ម័ត្រីនៃកិច្ចព្រមព្រៀងប៉ារីសគឺបានកំណត់ហើយ យុថារាល់បញ្ហាណាដែលបដូររបបឬប្រព័ន្ធនយោបាយក្នុងការគ្រប់គ្រងដឹកនាំប្រទេសនឹងមិនអាចធ្វើវិសោធនកម្មបានជាដាច់ខាតនឹងគេហាមរួចហើយទោះបីថាមានកំឡេងគ្រប់គ្រង២ភាគ៣ក៏មិនអាចធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញហើយខ្លះបដូររបបដឹកនាំគ្រប់គ្រងពិសេសបានដែរក្នុងពិធីផ្ទេរប្រកុលសំភិរៈយោធាដែលធ្វើឡើងនៅខេត្តកំពង់ស្ពឺដល់ដើលនោះលោកនាយឯកដំស្នីចៅភិរុន អគ្គនាយកអគ្គនាយកដ្ឋានសំភារៈបច្ចេកទេសក្រសួងការពិជាតិបានថ្លែងថារថយន្តដែលមានអាយុជាង10ឆ្នាំនិងទូកល្បាតមួយគ្រឿងនឹងត្រូវប្រកលជូនបន្ទាបទៀតនៅក្នុងខែកក្កដាយោងតាមកិច្ចតពួររបស់ក្រសួងការពិជាតិកម្ពុជាសាធិរណារដ្ឋកូរ៉េបានប្រកលជំនួយសំភារៈរថយន្តនិងគ្រឿងចាក់វិស្វកម្មដល់កម្ពុជាចំនួន3លើកមកហើយកិត្តិត្រឹមឆ្នាំ2017នេះការប្រកលជំនួយលើកទី1ត្រូវបានធ្វើឡើងក្នុងឆ្នាំ2010 ដែលមានរថយន្តគ្រប់ប្រភេទចំនួន188គ្រឿងគ្រឿងចាក់គ្រប់ប្រភេទចំនួន66គ្រឿងនីវៀលលបាតប្រភេទ YUB ចំនួន3គ្រឿងនិងសំភារៈការិយាល័យមួយចំនួនទៀតការប្រគល់លើកទី2ត្រូវបានធ្វើឡើងក្នុងឆ្នាំ2012ដែលសាធារណរដ្ឋកូរ៉េបានផ្ដោលរថយន្តគ្រប់ប្រភេទចំនួន212គ្រឿងគ្រឿងចាក់វិស្វកម្ម29គ្រឿងនិងសំភារៈបំរើអោយការងារការិយាល័យមួយចំនួនទៀតនៅក្នុងឆ្នាំ2014 Global Post ដែលជាសារព័ត៌មានតាមប្រព័ន្ធអ៊ីនធឺណិតបានរាយការណ៍ថាស្ថានទូតសាធារណរដ្ឋកូរ៉េនៅកម្ពុជាធ្លាប់មានអតិពលលើកងទ័ពប្រទេសកម្ពុជា Global Post រាយការណ៍ថាដើម្បីរក្សាការធ្វើអាជីពកម្មក្នុងវិស័យកាត់ដេរនៅក្នុងប្រទេសកម្ពុជាស្ថានទូតសាធារណរដ្ឋកូរ៉េកាលពី3ឆ្នាំមុនបានដាក់សម្ពាធដល់មន្ត្រីយោធាជាន់ខ្ពស់កម្ពុជាឲ្យបញ្ជាការវិយបង្រ្កាបដល់ខូខើទៅលើក្រុមកម្មការដែលតោវានៅរាជធានីភ្នំពេញដែលបានធ្វើឲ្យអ្នកតោវា5អ្នកស្លាប់ ទោះជាយ៉ាងណាក៏ដោយស្ថានទូតសាធារណរដ្ឋកូរ៉េបានច្រានចោលការជាប់ពាក់ព័ន្ធនឹងការវិបងប្រាមនេះបដិវត្តន៍ពណ៌ត្រូវបានដឹងថាបានផ្ទុះឡើងនៅប្រទេសមួយចំនួននៅក្នុងប្រទេសអារ៉ាប់សិតក្នុងតំបន់មជ្ឈិមបូព៌ានិងតំបន់អាហ្វ្រិកហើយរីលដាលមកដល់តំបន់អឺរ៉ុបចលនាបដិវត្តន៍បានផ្ទុះឡើងនៅក្នុងប្រទេសទាំងនោះក្រោយការកាត់ឡើងនូវរုပ်សញ្ញានៃវិបត្តិសង្គមនិងវិបត្តិនយោបាយធំៗរួមនឹងជំនួសសាសនាវិបត្តិទាំងនោះរួមមានការរិះរិះដាលនៃភាពក្រីក្រអំពើពុករលួយ កំលៀតទ្រពសម្បត្តិការប្រមូលផ្ដុំអំណាចការទ្លាក់ចោចដុនដាបនយសេដ្ឋកិច្ចការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងការក្រាយអំណាចយូហូហេតរបស់មេដឹកនាំប្រទេសរាយការពី region ភ្នំពេញខ្ញុំហុលរេកសម្័យ VOA ពេលថ្មីនេះរដ្ឋាភិបាលមីយ៉ាន់ម៉ាបានជួបពិភាក្សាជាមួយពួកឧទាមកលសម្ព័ន្ធដើម្បីព្យាយាមធ្វើឲ្យដំណើរការសន្តិភាពមានដំណើរការឡើងវិញក្រោយពីត្រូវបានជាប់គាំងអស់មួយរយៈមក រដ្ឋាភិបាលមីយ៉ាន់ម៉ានិងពូឧទៀមបានស្វាគមន៍ការចូលរួមរបស់ប្រទេសចិនជាអ្នកសម្របសម្រួលនៅក្នុងដំណើរការសន្តិភាពនេះក៏ប៉ុន្តែអ្នកវិភាគនានាឆ្លល់ថាតើប្រទេសចិនអាចមានឥទ្ធិពលនៅក្នុងដំណើរការសន្តិភាពនេះបានកម្រិតណាដោយហេតុថារដ្ឋាភិបាលចិនមានទំនាក់ទំនងជាមួយក្រុមឧទៀមខ្លាំងៗមួយចំនួនលោកផល Viras វិកអំពីរឿងនេះពីទីក្រុងរ៉ាងគូនៃប្រទេសមីយ៉ាន់ម៉ា លោកភីសភាដែរប្រាយសំរួយសិកដីរីការនេះជឿនដូចតទៅនាពេលថ្មីថ្មីនេះរដ្ឋាភិបាលប្រទេសមីយ៉ាន់ម៉ាបានជួបជាមួយក្រុមសម្ព័ន្ធនៃពួកឧទាមកសម្ព័ន្ធដើម្បីព្យាយាមធ្វើឲ្យដំណើរការសន្តិភាពមានដំណើរការឡើងវិញក្រោយពីត្រូវបានជាប់គាំងអស់រយៈពេលជាច្រើនខែបន្ទាប់ពីការប្រយុទ្ធគ្នាបានកើនឡើងនៅភ ieck ខាងជើងប្រទេសការប្រយុទ្ធគ្នានេះបានធ្វើឲ្យសាធារណជនបានបង្ជំនឿលើសមត្ថភាពរបស់លោកស្រីអងសាន់ស៊ូជីក្នុងការគ្រប់គ្រងកងទ័ពក្នុងជំរុញឲ្យមានសន្តិភាព អតីតស្ថានភាព ਦੇ ចិត្តតំបន់ព្រំដែនភាគខាងត្បូងប្រទេសមីយ៉ាន់ម៉ាបានជំរុញឲ្យប្រទេសចិនប្រឡូកខ្លួនដោយផ្ទាល់នៅក្នុងដំណើរការសន្តិភាពនេះរដ្ឋាភិបាលមីយ៉ាន់ម៉ានិងពលឧទាមបានស្វាគមន៍ការគ្រប់គ្រងរបស់ចិនដោយប្រងប្រយ័ត្នប៉ុន្តែអ្នកវិភាគមួយចំនួនមានចង្អុលថាតើរដ្ឋាភិបាលក្រុងពេកាំងកំពុងផ្ទាញភារកិច្ចបញ្ចេញអធិបតេយ្យលើដំណើរការសន្តិភាពនេះតាមរយៈតំណែងតំណងរបស់ខ្លួនជាមួយនឹងក្រុមឧទាមខ្លាំងៗទាំងនោះឬក៏យ៉ាងណានោះកាលពីថ្ងៃទី1ខែមីនាកន្លងទៅនេះ មេដឹកនាំរដ្ឋាភិបាលលោកស្រីអងសាន់ស៊ូជីបានៀបចំកិច្ចប្រជុំជាន់ខ្ពស់ជាលើកដំបូងបង្អស់ជាមួយក្រមព្រះក្សាសម្ព័ន្ធរូបរុំជាតិដែលមានសមាជិក7ក្រមរួមទាំងក្រមយោធា Agriculture ផងដែរចាប់តាំងពីពេលកណ្ដាលខែតុលាឆ្នាំ2016មកពួកគេបានពិភាក្សាពីលក្ខខណ្ឌរបស់ក្រមឧបទិមនៅក្នុងការចូលរួមសនนิษិទ្ធស្ដីពីសន្តិភាពដែលបានពង្រៀបទៅកន្លងមកការជួបហាត់តារិកាលើកកិច្ចប្រឹងប្រែងឈប់វាយប្រយុទ្ធគ្នានៅទូទាំងប្រទេស នៅនៅក្នុងការជួបរួមកិច្ចពិភាក្សានយោបាយអំពីការបង្កើតสหភាពប្រជាធិបតេយ្យសហព័ន្ធមួយកាលពីឆ្នាំ2015ក្រុមពូឧទ្យានចំនួន3ក្រុមក្នុងចំណោម21ក្រុមបានចោះហត្ថលេខាលើកិច្ចព្រមព្រៀងឈប់វិយង្សប្រយុទ្ធគ្នានៅទូទាំងប្រទេសនេះការចោះហត្ថលេខានេះទទួលបានការសរសើរពីរដ្ឋាភិបាលប្រចាំប្រទេសនានាដែលគ្រប់គ្រងដល់ដំណើរការនេះរដ្ឋាភិបាលមីយ៉ាន់ម៉ាដែលដឹកនាំដោយគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យចង់ឲ្យមានការចោះហត្ថលេខាលើកិច្ចព្រមព្រៀងនេះពីក្រុមឧទ្យានទាំងអស់ លុកលុយទេអ្នកនាំពាក្យរបស់រដ្ឋាភិបាលបាននិយាយថាប៉ុន្តែការកសាងទំនុកចិត្តឡើងវិញនឹងមិនងាយស្រួលឡើយក្រុមពួកឧទាមបានខឹងសម្បាជាមួយនឹងភាពស្ងៀមស្ងាត់របស់រដ្ឋាភិបាលមីយ៉ាន់ម៉ាទាក់ទិននឹងការវាយប្រហារនាពេលថ្មីថ្មីនេះរបស់ពួកយោធាដែលគ្រប់គ្រងกระทรวงការពារជាតិនិងกระทรวงមហាផ្ទៃក្នុងក្របអំណាចរដ្ឋធម្មនុញ្ញចាប់តាំងពីខែកញ្ញាឆ្នាំ2016មកពួកយោធាបានវាយប្រហារយ៉ាងខ្លាំងក្លាដែលក្នុងនោះមានទាំងការវាយប្រហារតាមអាកាសរាប់មិនអស់ផងដែរ ទៅលើក្រមយោធាអាក្រិកាឈិននិងក្រមពូឧទៀមកសម្ពន្ធតាអាងក្រមពូឧទៀមកសម្ពន្ធកកាងនិងក្រមពូឧទៀមកសម្ពន្ធរាក់ខាញនៅភ ieck ខាងជើងប្រទេសមីយ៉ាន់ម៉ាក្រមឧទៀមទាំង4បានមកកាត់ជាសម្ពន្ធភាពភូមិភាគខាងជើងកាលពីចុងខែវិច្ឆិកាឆ្នាំ2016និងបានបើកការវិបកទៅលើក្រុងមូសដែលជាគន្លែងឆ្លងកាត់ព្រំដែនរវាងប្រទេសមីយ៉ាន់ម៉ានិងចិនក្រុងនេះមានចំណូលពាណិជ្ជកម្មប្រចាំឆ្នាំប្រមាណជា4000លានដុល្លារអាមេរិក ពលទាមបានកាន់កាប់ក្រុងមុងโกនិងស្ថិតនៅចិត្តព្រំដែនអស់រយៈពេលជាច្រើនសប្តាហ៍នឹងបានបំផ្លាញផ្លូវថ្នល់និងស្ពានមួយចំនួនការចង់បានជាចម្បងរបស់ពួកក្រុមឧទាមទាំងនេះគឺការសម្រုပ်សម្ង្រោមរបស់រដ្ឋាភិបាលចិននៅក្នុងដំណើរការសន្តិភាពនេះការវាយប្រហារនេះបានបណ្តាលឲ្យជនស៊ីវិលរាប់ពាន់នាក់រត់គេចខ្លួនទៅកាន់ប្រទេសចិននិងបានបណ្តាលឲ្យរដ្ឋាភិបាលក្រុងពេកាំងអំពាវនាវឲ្យមានការឈប់វិយប្រយុទ្ធគ្នាជាបន្តបន្ទាន់ជារឿយៗប្រទេសចិនបានគ្រប់គ្រងដំណើរការសន្តិភាពនេះ ចាប់តាំងពីចំនួនបានផ្ទុះឡើងនៅភាគខាងជើងប្រទេសមីយ៉ាន់ម៉ាកាលពីឆ្នាំ2016មកប៉ុន្តែឥឡូវនេះប្រព័ន្ធផ្សព្វផ្សាយរបស់ចិនកំពុងតែជំរុញឲ្យប្រទេសចិនចូលរួមកាន់តែខ្លាំងនៅក្នុងដំណើរការสันติភាពនេះហើយរដ្ឋាភិបាលចិនបានបើកកិច្ចប្រជុំជាច្រើនលើកជាច្រើនសារមកហើយចាប់តាំងពីចុងខែវិច្ឆិកាឆ្នាំ2016មកប្រទេសមីយ៉ាន់ម៉ានិងប្រទេសចិនបានរៀបចំកិច្ចប្រជុំជាន់ខ្ពស់ពីរលើករួចមកហើយដែលនៅក្នុងកិច្ចប្រជុំទាំងនោះ មន្ត្រីនៃกระทรวงការបរទេសនិងមន្ត្រីกระทรวงការពីចិត្តនៃប្រទេសទាំងពីរពិភាក្សាគ្នាអំពីបញ្ហាសន្តិសុខតាមព្រំដែនកាលពីខែធ្នូឆ្នាំ2016ក្រុមពូឧទៀមទាំង4ក្រុមនៃក្រុមមន្ត្រីរដ្ឋាភិបាលមីយ៉ាន់ម៉ាត្រូវបានរដ្ឋាភិបាលចិនអញ្ជើញទៅចូលរួមកិច្ចពិភាក្សានៅក្នុងទីក្រុងគុនមីងខេត្តយុនណានប៉ុន្តែកិច្ចពិភាក្សានោះបានបរាជ័យភ្លាមភ្លែតបន្ទាប់ពីអ្នកចូលរួមបានធ្វើដំណើរមកដល់តកចោះចាប្រទេសចិនបានផ្តល់ថវិកាចំនួន3លានដុល្លារអាមេរិក សម្រាប់កិច្ចពិភាក្សាស្វែងរកសន្តិភាពនេះហើយក្រមបន្ត្រីការទូតរបស់ចិនកម្ពុងតែជំរុញរដ្ឋាភិបាលមីយ៉ាន់ម៉ានិងក្រមពូទ្យាមទាំងអស់ឲ្យចុះហត្ថលេខាលើកិច្ចព្រមព្រៀងឈប់វាយប្រយុទ្ធគ្នានៅទូទាំងប្រទេសដែលមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់កាលពីខែកុម្ភៈកន្លងទៅនេះប្រធានក្រមពូទ្យាមសហភាពជាតិការ៉ែនលោកមូទូសៃភូគឺជាមិនឲ្យទទួលឧទ្យាមការ៉ែនដំបូងមកអស់ដែលត្រូវធ្វើទស្សនកិច្ចនៅប្រទេសចិនលោកបានជួបជាមួយនឹងលោកស៊ុនគួសៀង ពេស្កាជជនពិសេសរបស់ជនទទួលបន្ទុកកិច្ចការអាស៊ីនៅក្នុងទីក្រុងគុនមីងមុននឹងធ្វើដំណើរទៅទីស្ដ្នាក់ការកណ្ដាលរបស់ក្រមយោធាអៃក្រិកាឈិនដែលស្ថិតនៅតាមព្រំដែនដើម្បីពិភាក្សាអំពីដំណើរការสันติភាពដែលជាប់គាំងគន្លងមកក្រុមឧទាមសហភាពជាតិការ៉ែនគឺជាហត្ថលេខីមួយរូបនៅក្នុងកិច្ចប្រជុំสันติភាពនេះប្រធានអង្គការ Euro Burma Office លោកហានយ៉ាងវីដែលបានចូលរួមនៅក្នុងកិច្ចប្រជុំនេះបានប្រាប់ VOA ថាលោកស៊ុនកងស្យ៉ាងបាននិយាយយ៉ាងច្បាស់ថា រដ្ឋាភិបាលចិននឹងមិនលូកដៃចូលក្នុងកិច្ចការប្រទេសមីយ៉ាន់ម៉ានោះទេចិននឹងមិនធ្វើជាអ្នកកាត់សេចក្តីឬធ្វើជាអាជ្ញាកណ្ដាលឡើយប៉ុន្តែចិនចង់ឃើញប្រទេសមីយ៉ាន់ម៉ាមានសន្តិភាពនិងស្ថិរភាពលោកបានបានបញ្ថាំថាស្ថិតនៅក្នុងក្រមលក្ខ័ណទាំងនេះភាកីដែរជាហត្ថលេខីក្នុងកិច្ចព្រមព្រៀងនេះប្រហែលជាអាចស្វាគមន៍ការចូលរួមរបស់ចិនលោកឃូអ៊ូរេអគ្គលេខាធិការក្រមប្រឹក្សាសហព័ន្ធរូបរួមជាតិបាននិយាយថាក្រមប្រឹក្សាសហព័ន្ធរូបរួមជាតិមិនមានតំណែងជាមួយនឹងប្រទេសចិននោះទេ ហើយក្រមព្រឹក្សានេះនៅក្នុងចាំមើតួនាទីរបស់រដ្ឋាភិបាលក្រុងពេកាំងក្នុងក្នុងដំណើរការសន្តិភាពនេះប៉ុន្តែលោកបានបន្តថែមថាយើងត្រូវការការចូលរួមពីអន្តរជាតិដោយសារតែយើងដែលជាក្រុមឧទាមនឹងរដ្ឋាភិបាលមិនទុកចិត្តគ្នាទៅវិញទៅមកលោកសូទេដែលណែនាំពាក្យរបស់លោកស្រីអង្សានស៊ូជីបានបញ្ជាក់ថាដំណើរការរបស់កិច្ចព្រមព្រៀងឈប់វាយប្រយុទ្ធគ្នានៅទូទាំងប្រទេសនេះបោះចំហ៊ានទៅមុខបានល្អនៅក្នុងប្រទេសប៉ុន្តែលោកបាននិយាយថា មេរិកនាំមីយ៉ាន់ម៉ាបានស្នើសុំឲ្យមានការគ្រប់គ្រងពីសំណាក់រដ្ឋាភិបាលចិននៅក្នុងអំឡុងពេលធ្វើទស្សនកិច្ចទៅកាន់ទីក្រុងប៉េកាំងការពិខែសិហាឆ្នាំមុនដែលសារតែប្រទេសចិនបានដើតតួនាទីសំខាន់នៅក្នុងការជំរុញភាពកិច្ចប្រពន្ធដែលមិនមែនជាហត្ថលេខីនៅក្នុងកិច្ចព្រមព្រៀងនេះទាំងអស់ឲ្យចូលមកកាន់តុកចចាប៉ុន្តែពួកយោធាមីយ៉ាន់ម៉ានៅតែមិនទុកចិត្តដែលសារតែចិននៅតែបន្តតំណែងតំណងរបស់ខ្លួននៅក្នុងក្រមយោធារដ្ឋវ៉ានិងជាមួយនឹងក្រមឧបធិមជនជាតិភិកតិចចិនកូកាង នឹងពួកឧទ iam ម៉ុងឡាដែលក្រុមទាំងនេះបានបើកប្រតិបត្តិការបះបោបែបកុម្មុនិស្តដែលគ្រប់គ្រងដល់ចិនរហូតតទៅតែពួកគេឈានដល់ការឈុកវាយប្រយុទ្ធគ្នាជាមួយនៅអតីតរដ្ឋាភិបាលយោធាភូមិមាននៅក្នុងឆ្នាំ1988អ្នកសង្កេតស្ថានការណ៍នានាជឿជាក់ថាក្រុមយោធារដ្ឋវ៉ាដែលជាក្រុមខ្លាំងមានសមាជិកចំនួន20000នាក់នោះបានទទួលគ្រឿងសពភវធនធ្ងន់ពីចិនកាលពីប្រហែលឆ្នាំថ្មីថ្មីនេះនឹងបានផ្ដល់ការគ្រប់គ្រងសំខាន់ទៅឲ្យក្រុមឧទ iam ផ្សេងទៀតផងដែរ លោក Tom Kramer អ្នកស្រាវជ្រាវនៅវិទ្យាស្ថាន Transnational Institute ដែលសិក្សាអំពីក្រុមយោធារដ្ឋវ៉ាបាននិយាយថាយោធាមីយ៉ាន់ម៉ាបានស្វាគមន៍ជិនណៃចូលរួមទោះបីជាពួកគេមានការស្เตាក់ស្ទើរនៅក្នុងរឿងនេះក៏ដោយដោយសារតែប្រហែលមកពីពេលនេះពួកយោធាគំពុងគិតថាជិនអាចដាក់សម្ពាធលើក្រុមអាទិមនៅតាមបណ្ដាខេត្តកណ្ដៀងប្រទេសមីយ៉ាន់ម៉ាឲ្យចូលរួមនៅក្នុងកិច្ចប្រឹងប្រែងឈប់វាយប្រយុទ្ធគ្នានៅទូតទាំងប្រទេសនេះកាលពីចុងខែគំភៈកន្លងទៅនេះ ក្រមយោធិរដ្ឋវ៉ាបានរៀបចំកិច្ចប្រជុំជាមួយក្រមឧបទិម6ក្រមហើយក្នុងនោះមានទាំងក្រមយោធិអគ្គរេកាឈិនផងដែរដើម្បីពិភាក្សាអំពីដំណើរការសន្តិភាពនេះប៉ុន្តែលទ្ធផលដែលទទួលបានពីកិច្ចប្រជុំនេះគឺពួកគេបានបដិសេធចំពោះកិច្ចព្រមព្រៀងសន្តិភាពនេះនិងបានអំពាវនាវឲ្យមានការរៀបចំដំណើរការសន្តិភាពថ្មីស្រឡាងមួយដែលស្របសម្រួលដោយប្រទេសចិនតែករណីនេះបានធ្វើឲ្យអ្នកសង្កេតស្ថានការណ៍ជាច្រើនមានការភ័យបារម្ភ លោក Anthony Davis អ្នកវិភាគផ្នែកសន្តិសុខផ្ដោតលើប្រទេសមីយ៉ាន់ម៉ាបាននិយាយថាការគាំទ្រជាសាធារណៈរបស់ប្រទេសចិនចំពោះកិច្ចប្រ ող ព្រៀងសន្តិភាពនេះបង្ហាញឱ្យឃើញពីគោលជំហរតែម្ខាងរបស់ចិនចំពោះដំណើរការសន្តិភាពនេះលោកបានបញ្ជាក់ថាតម្រូវការថ្មីរបស់ក្រមពុតិមវ៉ាបង្ហាញពីគម្រោងផែនការថ្មីស្រឡាងមួយផ្សេងទៀតរបស់ចិនលោក Davis បានប្រាប់ VOAN ថាប្រសិនបាគិតថាក្រមពុតិមវ៉ាដែលពឹងផ្អែកលើការគ្រប់គ្រងរបស់ចិន គំ pon តែប្រកាសយកទូនាទីមួយដែលប្រឆាំងនឹងផលប្រយោជន៍របស់រដ្ឋាភិបាលក្រុងបេកាំងនោះគឺពិតជាល្ងង់ពេកហើយនេះជាយុទ្ធសាស្ត្រធ្វើពុតដែលគេសម្ដែងឡើងហើយនៅទីបញ្ចប់ល្បាយនេះនឹងមានពិបាកស្មើនោះទេគឺថាដំណើរការសន្តិភាពថ្មីមួយដែលត្រូវការចិនជាអ្នកសម្របសម្រួលដោយចាំបាច់បំផុតដើម្បីទទួលបានជោគជ័យជាជាងដំណើរការសន្តិភាពដែលត្រូវការការសម្របសម្រួលពីប្រចាំប្រទេសឬពីប្រទេសជប៉ុនលោកស៊ូទេអ្នកនាំពាក្យរដ្ឋាភិបាលបាននិយាយថា ការទៀមទាត់របស់ក្រុមពុទៀមដែលដឹកនាំដោយក្រមយោធិរដ្ឋវ៉ាអាចបង្កឲ្យមានបញ្ហាស្បុកស្មាញមួយចំនួនប៉ុន្តែនឹងមិនធ្វើឲ្យប៉ះពាល់ដល់ដំណើរការនៃកិច្ចប្រឹងប្រែងសន្តិភាពនេះនោះទេលោកបានបន្ថែមទៀតថាភាពខុសប្លែកណាមួយជាមួយនឹងក្រមយោធិរដ្ឋវ៉ាអាចដោះស្រាយបានតាមរយៈកិច្ចពិភាក្សានយោបាយដែលក្រុងឌុកជាមុនពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំភីសុភាដា VOA នៅក្នុងការផ្សាយរបស់ VOA សម្លេងสหរដ្ឋអាមេរិកនៅពេលយប់នេះសូមអរលោកអ្នករងចាំស្តាប់សេចក្តីរីការរបស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកនៅថ្ងៃនេះនាងហុងចិនដាសូមជូនព័ត៌មានពិភពលោកសំខែបសូមជិនចិនដាបាទចាសសូមអគុណលោកពូជីនប្រទេសប៉ាគីស្ថានបាននៅដឹងថា ខ្លួនបានចាប់ផ្ដើមសាងសង់របងនៅតាមបណ្ដោយព្រំដែនជាមួយនឹងប្រទេសអាហ្វហ្គានីស្ថាននឹងបដលអាទិភាពដល់ដបន្នាដែលប្រជុំនឹងការវាយប្រហារដោយក្រមសកម្មប្រយុទ្ធឆ្លងព្រំដែនលោកអក្យមេបិញ្ជាការកងទ័ពកាម៉ាចាវ៉េតបាច់វ៉ាបានបង្ហាញអំពីគម្រោងនេះក្នុងអំឡុងពេលដែលលោកធ្វើទស្សនកិច្ចការពីថ្ងៃសៅរ៍ទៅកាន់សង្កត់សង្កាត់កុលសម្ព័ន្ធនានាដោយរួមទាំងសង្កាត់មូមែនក្បែរព្រំប្រទល់ជាមួយនឹងប្រទេសអាហ្វហ្គានីស្ថានដែលនៅទីនោះ ក្រមភេរវករធ្វើការវាប្រហាទៅលើប៉ុសជុំុកពីតលដានមកខាងទៀតនិងសម្លាប់តិហ៊ានប៉ាគីស្ថានអស់ចំនួន5នាក់នៅក្នុងខែនេះក្រមសកម្មប្រយុទ្ធគង្ហូមួយក្រមបានកាត់ក្បាលប៉ូលីស42នាក់នៅក្នុងការវាឆ្មាក់មួយនៅក្បែរទីក្រុងខាណាហ្កានៃសាធារណរដ្ឋប្រជាធិបតេយ្យគង្ហូនេះបើយងតាមសំដីរបស់មន្ត្រីក្នុងនំបានម្នាក់ដែលបានឲ្យដឹងកាលពីថ្ងៃសៅរ៍លោកហ្វ្រង់សួ កាលម្បាប្រធានក្រុមប្រឹក្សាថ្នាក់ខេត្តខាសៃបានមានប្រសាសន៍ថាក្រមសកម្មប្រយុទ្ធកាមូណាសាពូបានលួចវាយច្បាក់មន្ត្រីប៉លិមួយក្រុមដែលធ្វើដំណើរចន្លោះទីក្រុងកាណង្កានិងទីក្រុងស៊ីកាបាកាលពីមួយថ្ងៃមុននោះ ក្រមសកម្មប្រយុទ្ធនេះបានចាប់ខ្លួនមន្ត្រីប៉ូលីសនិងបានកាត់ក្បាលពួកគេអស់ចំនួន42នាក់មនុស្សរាប់ពាន់នាក់បានរួមមានទាំងអាចារ្យសាសនាគ្រឹះនិកាយអ orthodox ផងនោះបានដាល់ដង្ហែនៅក្នុងរដ្ឋធានី Bucharest នៃប្រទេស Romania និងនៅក្នុងទីក្រុងដាទីទៀតដើម្បីបញ្ចេញការប្រឆាំងរបស់ពួកគេទៅនឹងការរំលូតកូននិងបង្ហាញការគ្រប់គ្រងរបស់ខ្លួនសម្រាប់ជីវិតកសាសា សមាជិកនៃក្រមដារប្រឆាំងនឹងការរំលោភកូនបានប្រមូលផ្ដុំគ្នានៅក្នុងសួនច្បារមួយនៅបែកខាងត្បូងរដ្ឋធានីប៊ូឆាเรស្តកាលពីថ្ងៃសៅរ៍និងបានដាល់តាវ៉ាដោយខ្សែពីស្លោកនានាដូចជាខ្សែថាកជីវិតជាដើមប៉ូលីសក្រិកនិយាយថាពួកគេបានចាប់ខ្លួនអ្នកបើករថយន្តដឹកទំនិញជនជាតិទុគីម្នាក់និងអ្នកបើករថយន្តដឹកទំនិញជនជាតិប៊ុលការីម្នាក់ដែលបានដឹកជញ្ជូនអន្តោប្រវេសន៍សម្រភចំនួន20នាក់នៅក្បែរព្រំប្រទល់បែកអេសានរវាងក្រិកនឹងទុគី ប <Sess> ៉ូលីសនិយាយការ២ថ្ងៃសៅរ៍ថាអ្នកបើករថយន្តជនជាតិទូគីមេនៀនោះបានដឹកជនជាតិប៉ាគីស្ថាន8នាក់ជនជាតិអ៊ីរ៉ាក់មេនៀនិងជនជាតិស៊ីរីមេនៀហើយអ្នកបើកបោររថយន្តជនជាតិប៊ុលការីដែលត្រូវបានចាប់ខ្លួនការ២ថ្ងៃសុកបានដឹកបរោះជនជាតិប៉ាគីស្ថានចំនួន10នាក់ប៉ូលីសនិយាយថាទោលិច្ចជនអន្តរប្រវេសគ្មានឯកសារដែលត្រូវបានចាប់ខ្លួនឆ្លងព្រំដែនពីប្រទេសទូគីមោកមានជាមធ្យមគឺ400នាក់ក្នុងមួយខែ កម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តាំងពីពេលនេះសូមអរលោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង kmart.voanews.com ហើយនៅពេលយប់សូមអរលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង8:30នាទីដល់ម៉ោង9:30នាទីតាមរលកវិទ្យុ25មេត្រាត្រូវនឹងកំព្រិត1ម